សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube របស់គ្នាសន្តិសុខថ្លាំធំដែលហ៊ានរំដោះជនជាតិចិនចេញពីកន្លែងធ្វើចតាលេសាធ្វើឲ្យឆ្លងវីរុស COVID-19 ចូលសហគមន៍ត្រូវបានបញ្ជូនទៅអគ្គស្នងការដ្ឋាននគរបាលជាតិហើយរាជធានីភ្នំពេញនាព្រឹកថ្ងៃទី5ខែមីនាឆ្នាំ2021នេះសន្តិសុខនៅសន្តិការសុខាដែលបានលួចរំដោះស្ត្រីជនជាតិចិនចេញពីមណ្ឌលធ្វើចតាលេសាដែលជាហេតុនាំឲ្យកើតមានការរីករាលដាលនៃវីរុស COVID-19 ចូលក្នុងសហគមន៍នោះត្រូវបានកម្លាំងកងរាជអាវុធហត្ថខណ្ឌមានជ័យធ្វើការបញ្ជូនខ្លួនទៅកាន់អគ្គស្នងការដ្ឋាននគរបាលជាតិហើយជនសង្ស័យមានឈ្មោះរ៉ែនសុធិរាភេទប្រុសអាយុ35ឆ្នាំមុខរបរសន្តិសុខសន្តិការសុខាមានអាសយដ្ឋាននៅផ្ទះជួលផ្លូវកៅចិន្តាសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញជនសង្ស័យរូបនេះត្រូវបានក្រុមគ្រូពេទ្យដាក់ឲ្យធ្វើចតាលេសា14ថ្ងៃនៅមណ្ឌលសុខភាពចអង្រែក្រោមក្រោយបរិះរូបនេះបានប៉ះពាល់ជាមួយស្ត្រីជនជាតិចិនលួចចេញពីមណ្ឌលធ្វើចតាលេសានៅសន្តិការសុខាក្រោយធ្វើចតាលេសា14ថ្ងៃនិងធ្វើតេស្តសំណាក់ទទួលបានលទ្ធផលអវិជ្ជមានបរិះជាជនសង្ស័យត្រូវបានកម្លាំងកងរាជអាវុធហត្ថខណ្ឌមានជ័យបញ្ជូនខ្លួនទៅកាន់អគ្គស្នងការដ្ឋាននគរបាលជាតិដើម្បីបន្តនីតិវិធីតាមផ្លូវច្បាប់គូបញ្ជាក់ថាកាលពីថ្ងៃទី20កុម្ភៈកន្លងទៅថ្មីៗនេះសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ថាសន្តិសុខសន្តិការមួយកន្លែងបានលួចរំដោះស្ត្រី4នាក់ដែលកំពុងធ្វើចតាលេសាឲ្យបានចេញទៅដើរលេងក្លឹបហើយត្រឡប់ចូលមកធ្វើចតាលេសាវិញស្រាប់តែរកឃើញថាក្នុងចំណោមស្ត្រី4នាក់នោះរកឃើញមានវិជ្ជមាន2នាក់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានបញ្ជាក់ផងដែរថាសូមឲ្យអ្នកពាក់ព័ន្ធនឹងក្លឹប N8 ចូលមកធ្វើតេស្តរកមេរោគ COVID-19 និងធ្វើចតាលេសាដើម្បីជៀសវាងការរីករាលដាលបន្តទៀតភាពលោភលន់ចង់បានផលប្រយោជន៍មិនខ្វល់ពីជាតិនិងប្រជាជនធ្វើឲ្យចំនួនអ្នកឆ្លងមានចំនួនច្រើនមិនធ្លាប់មានចំនួនអ្នកធ្វើចតាលេសាច្រើនអ្នកខាត់ថាវិការជាតិប៉ះពាល់សេដ្ឋកិច្ចជាតិសាលារៀននិងកន្លែងសំខាន់ត្រូវបិទសមត្ថកិច្ចនិងក្រុមគ្រូពេទ្យគ្មានពេលសម្រាកចំណែកជាអត្តបទព័ត៌មានមួយដែលតកតងទៅនឹងសន្តិសុខខ្លាំងធំដែលហ៊ានរំដោះជនជាតិចិនពីកន្លែងធ្វើចតាលេសាធ្វើឲ្យឆ្លងវីរុស COVID ចូលសហគមន៍ត្រូវបានបញ្ជូនទៅអគ្គស្នងការដ្ឋាននគរបាលជាតិហើយនេះខ្ញុំក៏បានបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយសូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់ខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់ខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា